កសិដ្ឋានចិញ្ចឹមត្រីឆ្ដោមួយកន្លែងនៅក្នុងក្រុងសៀមរាបយើងឃើញថាគឺនៅតែបន្តសកម្មភាពនៅក្នុងការប្រកបរបរល្មើសច្បាប់ជលផលដដែល គេឃើញមានកសិដ្ឋានចិញ្ចឹមត្រីឆ្ដោមួយកន្លែងស្ថិតនៅក្នុងភូមិថ្មីសង្កាត់ស្វាយដង្គមក្រុងសៀមរាបខេត្តសៀមរាបបានបន្តអាជីវកម្មរបស់ខ្លួនយ៉ាងសុខស្រួលដោយល្មើសនឹងច្បាប់ជលផលសកម្មភាពប្រឆាំងនឹងច្បាប់ជលផលនេះពុំមែនមន្ត្រីជំនាញមិនបានដឹងមិនបានជ្រាបនោះទេលោកប្រិនសវណ្ណនាយកដ្ឋបាលជលផលខេត្តសៀមរាបបានបកស្រាយបំភ្លឺតាមទូរស័ព្ទនៅវេលាម៉ោង 11:31 នាទីថ្ងៃម្សិលមិញ អំពីករណីខាងលើនេះថាម្ចាស់កសិដ្ឋាននោះបានចុះកិច្ចសន្យាជាមួយនឹងស្ថាប័នជំនាញរួចហើយស្ដីពីការបញ្ឈប់ដំណើរការកសិដ្ឋានចិញ្ចឹមត្រីឆ្ដោដែលច្បាប់ជលផលបានហាមឃាត់មានមតិមហាជនខ្លះដែលបានដឹងអំពីកិច្ចដំណើរការរបស់កសិដ្ឋានចិញ្ចឹមត្រីឆ្ដោនោះថាឆ្នាំនេះមិនមែនជាឆ្នាំដំបូងដែលកសិដ្ឋាននេះបានដំណើរការនោះទេគឺគេសង្កេតឃើញមានសកម្មភាពចិញ្ចឹមត្រីឆ្ដោនៅក្នុងកសិដ្ឋានមួយនេះជាយូរមកហើយ បាទយ៉ាបើយោងទៅតាមការមើលឃើញជាក់ស្ដែងលើទ្រង់ទ្រាយរបស់កសិដ្ឋានចិញ្ចឹមត្រីឆ្ដោមួយនេះគឺវាមិនធម្មតានោះទេគឺស្ថិតនៅក្នុងទំហំនៃការផ្គត់ផ្គង់ទីផ្សារមិនតូចឡើយដូចនេះចំណីសម្រាប់ផ្ដល់ការចិញ្ចឹមត្រីឆ្ដោទាំងនោះក៏អាចនិយាយបានថាវាប៉ះពាល់យ៉ាងធ្ងន់ធ្ងរដល់គោលនយោបាយរបស់រដ្ឋាភិបាលនៅក្នុងការអភិរក្សនិងស្ដារឡើងវិញនៅផលមច្ឆាជាតិនោះ គូបញ្ជាក់បន្ថែមថាច្បាប់ជលផលបានហាមឃាត់ដាច់ខាតការចិញ្ចឹមត្រីឆ្ដោសូម្បីតែការចិញ្ចឹមជាលក្ខណៈគ្រួសារក៏ពុំមានការអនុញ្ញាតឡើយព្រោះត្រីឆ្ដោវាស៊ីកូនត្រីគ្នាវាដូចជាចំណីដូចនេះវាការចិញ្ចឹមត្រីឆ្ដោគឺវាស្មើនឹងការបំផ្លាញពូជមច្ឆាជាតិព្រោះគេត្រូវការកូនត្រីគ្រប់ប្រភេទផ្ដល់ជាចំណីប្រចាំថ្ងៃសម្រាប់ការធំធាត់នៃពួកត្រីឆ្ដោចិញ្ចឹមទាំងនោះ ព្រមជាមួយគ្នានោះជាកត្តានាំមកនៅផលវិនិច្ឆ័យដល់ពូជមច្ឆាជាតិដ៏ធ្ងន់ធ្ងរថែមទៀតនោះគឺពួកត្រីឆ្ដោចិញ្ចឹមទាំងនោះវាមិនដែលចេះតមចំណីនៅក្នុងរដូវបិទនេសាទនោះឡើយ